្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោសំទោសទាំងគោរពមួយអន្លើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ15កើតខែមិញឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃពុទ្ធទី31ខែមករាគ្រិស្តសករាជ2018ខ្ញុំប្រកាសថាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីទៀតហើយហើយក៏នឹងពោលនឹងសម្ដែងស្ដីអំពីបុណ្យមគ្គបូជាណាទេណាភាគទី1ខ្ញុំបានពោលហើយអំពីពាក្យថាសពបាបសអកករណង្គមិនធ្វើបាបទាំងឡាយទាំងពួងជាដាច់ខាតភាគទី2កុសលសោបសម្បតិបំពេញកុសលឲ្យបរិបូរភាគទី3សច្ចតបរិយោតបណង្គធ្វើចិត្តរបស់ខ្លួនឲ្យស្អាតល្អផូរផង់ណាទេណានេះគឺជាអវាទតិបដិមោកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់សម្ដែងសម្រាប់ព្រះអរហន្តឬក៏យើងនិយាយថាព្រះខេណាស្រាប់ប្រមាណ1250ចឹងណាទេណាសពព្រះអង្គតែកុំច្រឡំអវាទតិបដិមោកដែលព្រះអង្គសម្ដែងនេះម្យ៉ាងទៀតគឺព្រោះតែព្រះសង្ឃលោកអ្នកសម្ដែងលោកអស់លោកអ្នកដែលបណ្ឌិតក៏មិនដែលនាំមកថាអបាសកអបាសិកាក៏ជាធម៌ដែលព្រះអង្គទ្រង់បញ្ញត្តិនោះក៏សត់សឹងតែជាអ្នកគោរពប្រតិបត្តិបានដល់ពេលដែលព្រះសង្ឃអស់លោកអ្នកប្រាជ្ញរេជាបណ្ឌិតសម្ដែងតែអំពីភិក្ខុ1250ក៏ផ្នែករបស់អ្នកកាន់ព្រះពុទ្ធសាសនាក៏លែងព្រួយលែងបារម្ភលែងបដិបត្តិក៏មានគំនិតសង្ឃឹមតែលើព្រះសង្ឃមួយមុខគាត់នេះគឺខុសតាមការពិតធម៌របស់ព្រះសក្យមុនីគឺមិនសំដៅទៅលើអ្នកណាទេរីឯព្រះអរហន្តគឺលោកអ្នកបដិបត្តិคลายខ្លួនទៅជាព្រះអរហន្តคลายខ្លួនទៅជាព្រះខេណាស្រាប់គឺមកអំពីការបដិបត្តិនឹងហើយដូច្នេះមិនបាច់រៀបរាប់ច្រើនទេខ្ញុំបានរៀបរាប់តាមលំដាប់រៀងមកទៅណាឥឡូវនេះដល់គោលបំណងព្រោះលោកចែកចេញជាគោលណាទៅណាជាគោលជាវិធីសពបែបសពយ៉ាងទាំងអស់អញ្ចឹងទី1គោលការណ៍ឥឡូវនេះចូលមកដល់គោលបំណងស្ដីអំពីនិព្វានណងបរមង្គបតនតែពុទ្ធានិព្វានជារបស់ដ៏ឧត្តមដែលប្រពុត
ទាំងឡាយត្រាស់សម្ដែងពាក្យនេះហាក់ដូចជាលំបាកពាក្យនេះហាក់ដូចជាជ្រៅណាស់ហើយចុះបើសិនជាបងប្អូនចង់ដឹងអំពីពាក្យឋានៈពេលនេះជ្រៅបងប្អូនក៏បីសិក្សាខ្លួនឯងទៅក៏នឹងអាចដឹងបានថាតើជម្រៅនៃព្រះនិព្វាននឹងរបៀបណាយ៉ាងណាបែបណាណាស់ហើយចុះបុណ្យមគ្គបូជាដែលពុទ្ធសាសនិកខ្មែរជាពិសេសគឺស្ដេចខ្មែរជាពិសេសគឺអ្នកដឹកនាំខ្មែរដែលអួតខ្លួនដែលតាំងខ្លួនថាជាអ្នកកាន់ព្រះពុទ្ធសាសនាដូច្នេះនិព្វាននិព្វានណបរមង្គវតនតពុទ្ធានេះនិព្វានគឺជារបស់ដ៏ឧត្តមឥឡូវនេះយើងនិយាយអំពីសង្គមរបស់មនុស្សដែលហៅថាឧត្តមដែលហៅថាប្រណិតដែលហៅថាប្រសើរដែលហៅថាសុភមង្គលគូនាំគ្នាចង់បានដែរឬយ៉ាងណា1 2 សង្គមកើតកលយុគសង្គមកើតភ័យសង្គមកើតឧបសគ្គសង្គមកើតឧបទ្រពសង្គមកើតអពមង្គលតើចង់បានដែរឬយ៉ាងណានេះគឺបងប្អូនគិតជាពិសេសគឺស្ដេចស្រុកខ្មែរជាពិសេសគឺមេអ្នកដឹកនាំខ្មែរដូច្នេះព្រះធម៌ដែលលោកសំដែងអំពីគោលបំណងខ្ញុំច្បាច់សេចក្តីខ្លីប៉ុណ្ណឹងបើតាមការបំបែកសេចក្តីនេះតែនេះច្រើនរាប់មិនអស់ច្រើនរាប់មិនអស់ដូច្នេះពីបាត់ប៉ុណ្ណឹងឥឡូវនេះយើងចាប់បាត់មួយសិនចុះប្រសិនបើនៅពេលក្នុងបច្ចុប្បន្ននិយាយឲ្យស្រួលស្ដាប់មិនបាច់លើកធោះជ្រៅពេកទេយើងនិយាយត្រឹមតែនយោបាយធរនយោបាយធរមេអ្នកដឹកនាំចឹងណាតែណាបានគោរពបានបដិបត្តិបានកាន់ត្រឹមត្រូវល្អហើយធរនយោបាយធរហ្នឹងសួរថាតើបានល្អឥតខ្ចោះយ៉ាងហ្នឹងនាមធរដែលខ្លួនបដិបត្តិបានយ៉ាងហ្នឹងល្អយ៉ាងហ្នឹងសក្តិសិទ្ធិយ៉ាងហ្នឹងនេះក៏ឈ្មោះថាអ្នកទទួលនៅចំហាយនិពានបាត់ទៅហើយចង់បានទេលោកហ៊ុនសែនចង់បានទេរះខ្មែរចង់បានទេពុទ្ធសាសនិកចង់បានទេប្រគុណម្ចាស់គ្រប់ព្រះអង្គបាត់ទី1បាត់ទី2និយាយអំពីស្ដេចសីហមុនីស្គាល់ទេទស្សពតរាជធរបើកាលណាស្ដេចគោរពបដិបត្តិបាននៅទស្សពតរាជធរទាំង10មានទានៈមានសីលៈអញ្ចឹងណាទានៈមានចាគៈណាជាដើមឡាល្អប្របីហើយនេះក៏ជាចំហាយនៃព្រះនិព្វានស្ដាប់ឲ្យតន់ណាទានៈមិនមែននិព្វានដែលអ្នកទទួលនៅនាមធរឲ្យស្ងប់ចិត្តនោះក៏មិនបានពោលដូច្នោះទេគឺពោលត្រឹមតែពោលត្រឹមតែណាទេណាកាលបើគោរពល្អដើរតាមផ្លូវប៉ុណ្ណឹងឈ្មោះថាជាអ្នកបាននៅចំហាយនៃព្រះនិព្វានព្រោះអ្វីព្រោះសុខទ
ី1ទី2ទី3សេចលើកសេចក្តីខ្លីបន្តិចទៀតថាប្រសិនបើស្ដាច់ប្រសិនបើអ្នកដឹកនាំកំចាត់ធម៌3ឲ្យអស់ទី1គឺលោភៈទី2គឺទោសៈ3គឺមោហៈបើលោកហ៊ុនសែននៅធម៌មានធម៌ទាំង3នេះណែនពេញទាំងដើមទ្រូងសុទ្ធតើលោកហ៊ុនសែនបានស្គាល់ធម៌ដែលព្រះសម្មាសម្ពុទ្ធលោកបានត្រាស់សម្ដែងនឹងដែរឬយ៉ាងណាបើមិនដឹងបើមិនគោរពបើមិនបដិបត្តិសុទ្ធតើសុទ្ធតើសេចក្តីសុខស្ងប់ចំហាយឬធាតនៅពេលនោះវាសាយភាយមកកាន់មេអ្នកដឹកនាំឬសង្គមខ្មែរបានដែរឬយ៉ាងណាផ្ទុយទៅវិញលើកឡើងណាទេណាតែពីលោភៈតោសៈហើយនឹងមោហៈនេះហើយដែលមេដឹកនាំដែលកំពុងតែធ្វើដូច្នេះប្រាសចៈធោប្រាសចៈដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រះធម៌នេះទៅកាន់ភិក្ខុទៅកាន់ឧបាសកឧបាសិកាក្នុងពេលនោះដែលហៅថាអវតេបដិមោកប៉ុណ្ណឹងប្រសិនបើស្ដាច់ប្រសិនបើមេដឹកនាំគឺជាមេចម្បងនៅតែបំពាក់ធរហ្នឹងគឺពន្លឺនៃព្រះនិព្វានចំហាយព្រះនិព្វានมันអាចរកឃើញទេដូច្នេះបានន័យថាដើរបញ្ច្រាស់នៅបុណ្យមគ្គបូជាដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងបាត់ទៅហើយពីព្រោះអ្វីពីព្រោះថាអ្នកដឹកនាំក៏មិនដឹងពីព្រោះថាស្ដេចក៏មិនដឹងប្រាសចាធរទៀតប្រាសចាមគ្គទាំងអស់ដូច្នេះសេចក្តីសុខក្នុងសង្គមនោះមិនមានទេ4ដើម្បីនឹងឲ្យបានទទួលនៅចំហាយព្រះនិព្វានសួរថាតើបងប្អូនណាម្នាក់បានសន្តាប់ហើយគិតណាទេណាដរាបណាស្ដេចដរាបណាមេអ្នកដឹកនាំភេវនាបានន័យថាអនិច្ចំដូច្នេះអលោភៈក៏រលត់ទៅចឹងណាទេណាទុក្ខំបានសេចក្តីថាតោសៈក៏រលត់ទៅឃើញទេអនត្តាមោហៈក៏រលត់ទៅចុះបើសិនជាអ្នកទាំងនេះនៅតែបង្កើនយ៉ាងហ្នឹងសុថាតាអលោភៈអតោសៈអមោហៈវានឹងមកពីណាបានដូច្នេះប្រធាននេះក្លិននិព្វាននេះគឺមិនអាចមកចិត្តលោកហ៊ុនសែនមកចិត្តស្ដេចខ្មែរមកចិត្តសង្គមខ្មែរមកចិត្តលោកអ្នកសម្ដែងបានទេដរាបណាអ្នកទាំងអស់នេះគោរពបដិបត្តិហើយដើរតាមព្រះធម៌ដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងនៅទីណានៅព្រៃឫស្សីបានសេចក្តីថាក្រុងរាជគ្រឹះរតមគធៈអញ្ចឹងណាទេណាដែលប្រជាជនកាលនោះដែលព្រះភិក្ខុសង្ឃប្រខេណាស្របកាលនោះបានគោរពបដិបត្តិសត្វសង្ឃតៃជាអ្នកគោរពតាមអវតេបដិមោកដូច្នេះផ្លូវដ៏ធំមួយដែលព្រះអរហន្តព្រះសមណគោតមមានចំនួន1250បើការតាមការសិក្សាព្រះសក្ខៃវិបស្សីទេណាខាងដើមមានព្រះអរហន្តរាប់លាន
រាប់លានទៀនក្នុងប៉ាដែលបោកសំដែងអវតិបៈដែលមកម្ដងម្ដងដូច្នេះខ្ញុំដឹងថាស្ដេចស្រុកខ្មែរគឺមិនជឿធម៌ទេដឹងថាលោកហ៊ុនសែនមិនជឿធម៌ទេតែណាហើយចោះជឿក្តីមិនជឿក្តីក៏គង់នឹងមានអ្នកសំដាប់ម្នាក់ហើយជឿខ្លាចក្រែងមានបកលម្នាក់ប្រសើរជាងស្ដេចស្រុកខ្មែរបើសិនជាបានបកលម្នាក់ប្រសើរជាងមេអ្នកដឹកនាំស្រុកខ្មែរប្រហែលជាអាចគិតយល់ថាអោណោបើដូច្នោះព្រះសិខៃវិបស្សីនឹងឯងមានព្រះជាដើមមានកោណាគមនោកសបោរហូតមកដល់ព្រះសមណគោតមកាលពីមុននោះច្រើនព្រះអរហន្តណាស់រាប់លានតែពេលដែលព្រះសមណគោតមនេះមានត្រឹមតែ1250ចុះប្រសិនបើព្រះមត្តយៈឬក៏យើងហៅថាព្រះសាមេត្រីនៅពេលក្រោយតើយើងអាចប្រមាណបានដឹងបានដែរឬយ៉ាងណាប្រហែលជាមានត្រឹមតែ500អ្នកក៏មិនដឹងឃើញទេទៀតនេះហើយដែលយើងប្រុងប្រយ័ត្នចឹងហើយដែលខ្ញុំពោលមកនេះមកអំពីអ្វីបានតែតិចតោតិចតោមកអំពីអកុសលធម៌ហ្នឹងវាក៏ពួនច្រើនឡើងមកអំពីទាំងវើអ្នកមិនស្ដាប់ដូចលោកហ៊ុនសែនដោយស្ដេចសីហមុនីឬក៏ដោយសត្វផ្វាក់លោកសពថ្ងៃនេះយ៉ាងដូចនោះឯងនេះខ្ញុំលើកមកនេះណាទាំងណាខ្លាយក្រែងបងប្អូនណាមានឧបនិស្ស័យហើយភ័យប្រាថ្នាចង់ជួបព្រះមេតយៈមតយៈណាទាំងណាឬក៏ព្រះសាមេត្រីប្រឹងប្រែងគោរពបដិបត្តិទៅធ្វើឲ្យបានល្អខ្លួនឯងផងមានកត្តាស័ព្ទកត្តានាមខ្លួនឯងផងបើមិនជឿក៏ឲ្យចោះក៏គង់នឹងមានកត្តាស័ព្ទដល់ពិរោះរំដំខ្លួនឯងដែរចុះប្រសិនបើលោកហ៊ុនសែនគ្មានធម៌នេះសោះចុះប្រសិនបើស្ដេចស្រុកខ្មែរពុំមានធម៌នេះសោះសួរថាតាធ្វើយ៉ាងដូចម្ដេចទៅណោះដែលសត្រូវទាំងឡាយដែលគេមិនមើលងាយនេះហើយដែលហៅថាគ្មានធម៌ដូច្នេះនយុកធម៌ពន្លឺនៃព្រះនិព្វានខ្ញុំច្បាស់ច្បាស់ណាស់តែណាធម៌របស់នយុកធម៌សម្រាប់អ្នកដឹកនាំណាស់តែណាឬអ្នកត្រួតត្រាអ្នកដតីបកលជាបព្វចិត្តក្តីខុសមួយហើយណាស់តែណាក្រហោះក្តីខុសពីរហើយណាស់តែណាដែលធ្វើជាប្រធានណាស់តែណាត្រួតត្រាលើអ្នកដតីក៏បីមាននយុកធម៌ទាំង6ប្រការប្រចាំក្នុងសន្តានដូច្នេះព្រះសង្ឃក៏បព្វចិត្តណាស់តែណាក៏មិនបានគោរពបដិបត្តិត្រឹមត្រូវមានតែធ្វើត្រកតកត្រូនត្រូនទៅសំពះស្រីយួននេះហើយដែលហៅថាប្រះចាខ្ញុំនឹងបន្តប្រធាននេះទៅមុខទៀតហើយក៏នឹងសំដែងណាស់តែណាតែក្នុងរាត្រីនេះគឺមិនសំដែងទេនិយាយអំពីតួនៃបព្វជិយបព្វជិយនេះមាន6យ៉ាងតែខ្ញុំអត់សំដែងក្នុងរាត្រីនេះទេប៉ុន្តែមេត្រាទាំង11ខ្ញុំនឹងលើកឲ្យអស់ឥឡូវនេះដល់ភាគទី4ណាទេណាដូច្នេះ6យ៉ាងប្រចាំនៅក្នុងសន្តានមួយគឺកម្មាកម្មាណាទេណាសក្តិអត់ធន់មែនស្ដេចនេះអត់ធន់តែតង្វើអាក្រក់យួនចូលស្រុកឥឡូវនេះគេធ្វើអតសញ្ញាណបានក៏អត់ធន់អត់អើពើឥឡូវនេះយួនប្រកាសថាស្ដេចសីហមុនីនិងរះខ្មែរគឺជាជន់ភៈតិចដណ្ដើមដីយួនក៏ស្ដេចនេះអត់ធន់មិនអើពើហ៊ុនសែនក៏ជាបកលអត់ធន់ដូចគ្នាប្រះចាកធោះព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែង
ដូច្នេះបានន័យថាអត់ធន់ទាំងអំពើដែលអាក្រក់សត្រូវប្រាថ្នាចង់លេបត្របាក់ទឹកដីខ្មែររីឯមន្ត្រីទាំងឡាយផ្កាយពេញស្មារកតែកន្លែងដាក់មិនសឹងតែមិនអស់លលីលលើណាស់តែណាមិនដឹកអត់មានដឹងមុខដឹងក្រោយឲ្យយួនធ្វើតាមតែតម្រឹងនឹងអំពើចិត្តហើយធ្វើត្រុកត្រុកត្រូនត្រូនទៅក្លុតទៅក្រាបតែចំពោះសត្រូវរកអ្នកណាសំដែងអស់លោកដែលជាបណ្ឌិតអស់លោកដែលជាពហុសោតក៏សំដែងនាំឲ្យសង្គមនាំឲ្យរះថ្មិចតាមការពិតព្រះធម៌ព្រះសម្មាសម្ពុទ្ធគ្រប់អន្លើទាំងអស់គ្រប់កន្លែងទាំងអស់ប្រគុណម្ចាស់អស់លោកដែលជាបណ្ឌិតសាឡបងបើកសតព្រះវិន័យ3ដកព្រះសត្តន3ដកអភិធម្ម3ដកហើយកិត្តសាជាថ្មីខ្ញុំប្រកាសណាខ្ញុំលើកច្បិចតាមជើង3ដក48បន្តិចចុះដែលព្រាមម្នាក់ទូលសួរព្រះប្រងត្រាស់សម្ដែងថាម្នាក់ព្រាមធោរបស់ខារវៈអ្នកដែលជាប់ចម្ពាក់ប្រព័ន្ធកូនការកម្រងគ្រឿងក្រអូបគ្រឿងលាបគ្រឿងដេកទីដេកទីសំណាក់អាស្រ័យដូចជាបាត់មួយបាត់ដោយសារកាលពេលវេលាមិនកំណត់ខ្ញុំចាប់ច្បិចថាអរកសាមបតិអ្នកទាំងឡាយចូលថារសាដែនខណ្ឌសីមារបស់ទាំងឡាយដែលមានហើយកុំឲ្យបាត់កុំឲ្យភ្លើងឆេះយកទៅបានកុំឲ្យទឹកបន្សាត់យកទៅបានកុំឲ្យពួកទាយាទមិនចទីស្រឡាញ់យកទៅបានកុំឲ្យសត្រូវទាំងឡាយយកទៅបានកុំឲ្យពពួកស្ដេចយកទៅបានអ្នកទាំងឡាយចូលថែរក្សាផ្ទុយទៅវិញនេះហើយដែលហៅថាសម្ដែងឲ្យតែថ្មិចច្រើនអន្លើណាស់ព្រះសម្មាសម្ពុទ្ធប្រមាណត្រាស់សម្ដែងព្រះធម៌ទៅកាន់ភិក្ខុណីឧបាសកឧបាសិកាដូច្នេះក្នុងឱកាសនេះមែនហើយស្ដេចស្រុកខ្មែរខន្តីខមាណាស់តែណាតែអត់ធន់តែចំពោះសត្រូវតែមិនអត់ធន់ចំពោះរះឯងដោះស្រាយនៅរឿងដែលរះគ្មាននោះទេរីឯហ៊ុនសែនក៏ដូចគ្នាដែរអត់ធន់បណ្ដោយឲ្យយួនចូលមកនៅស្រុកខ្មែរពេញទាំងនគរតែមិនអត់ធន់ដោះស្រាយនៅវិបត្តិខ្មែរដែលមាននោះក៏ទេដែរមានតែចាប់មានតែសម្លាប់មានតែក្រំរៀមមានតែកំហែងដូច្នេះនេះហើយគឺមេមិនប្រកបដោយទុសពិតរាជធរនេះហើយគឺមេមិនប្រកបដោយនយោគធរដែលខ្ញុំលើកមាន6ប្រការតែក្នុងរត្រីនេះខ្ញុំចាប់បានត្រឹមតែ1ម៉ាត់ស្ដីអំពីខមាត្រឹមប៉ុណ្ណឹងដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទ